ណាបាទសូមប្រក្នុងបងប្អូនក្នុងបណ្ដាញសង្គម Facebook ទាំងក្នុងក្រៅប្រទេសបាទនេះគឺជាថវិកាចំនួន20ដុល្លារស្មើនឹង80000រៀលរបស់បងសេងញ៉ាញ់វងនោះនៅប្រទេសម៉ាឡេស៊ីដល់នេះខ្ញុំបានយកថវិកាទាំងអស់នេះបាទចំនួន80000រៀលមកប្រគល់ជូនតាអាយ៉ៃព្រោះឥឡូវមេញស្រីដែលឈ្មោះកាលមុនគាត់បានធូរហើយគាត់បានចេញពីនទីពេទ្យហើយណាឥឡូវរត់លេងរត់អីបានធម្មតាវិញហើយនេះថវិកានេះគឺគាត់ឲ្យលោកពូរាក់មីងយកចាត់ចែងបន្តទៀតបាទធ្វើអីធ្វើអីសម្រាប់តែញ៉ាំប៉ុនឯកូនហ្នឹងអញ្ចឹងណាបាទទទួលបាទហើយមីងជូនប៉ុសម្រាប់ខ្លួនយើងទៀតឲ្យគាត់រស់ទីជាមានជាបានផងខ្ញុំទៅចេញបងស្រីញ៉ាញ់វងចាបងអូនអរគុណអ៊ំស្រីហ្នឹងអរគុណខ្ញុំបានបានមុខហ្នឹងចេញមុខស្អិនមកខំណៃតិចអរគុណអរគុណអរគុណអ៊ំស្រីទៅភាពល្អអញ្ចឹងណាចាញ់យើងអូនស្រីចុកអូសាប៉ុណ្ណឹងសិនចុះបាទអរគុណច្រើនបាទ